បាទសួស្តីបាទបងប្អូនសិស្សានុសិស្សទាំងអស់ដែលមានបំណងចង់មកសិក្សាបាទតុក្កតាបាទការធ្វើតុក្កតា cartoon and metaphor បាទឬក៏អ្នកប្រើប្រាស់បាទតែគាត់ចេះស្រាប់ហើយបាទអញ្ចឹងវគ្គនេះគឺវគ្គ5បាទយើងបន្តពីវគ្គ4មកបាទមុនហ្នឹងគឺយើងប្រើកាមេរ៉ាណាជាង zoom in zoom out ដែរហើយវគ្គនេះគឺយើងប្រើរៀនអំពីការប្រើប្រាស់ឆ្អឹងណាភាសាអង់គ្លេសហៅថា bone motion bone បាទអញ្ចឹងយើងប្រើពាក្យម៉េចបាទតួអង្គនេះគឺខ្ញុំបាន sell ហើយខ្ញុំបានបង្កើតរៀនណាអញ្ចឹងទីទៀតយើងរៀនបង្កើតតួអង្គបាទនិយាយចំទៅយើងរៀនបង្កើតទាំងអស់ណាឥឡូវយើងរៀនពី bone បាទយើងតអូខេខ្ញុំបើក timeline បាទ timeline នេះគឺយើងសម្រាប់គ្រប់គ្រងធ្វើការធ្វើចលនាណាអញ្ចឹងយើងអាចចុចអក្សរ K មក K ចុច K បាទយើងវាបង្ហាញ 2D motion key editor បាទឈ្មោះនេះឈ្មោះលើនេះណា 2D motion key editor អញ្ចឹងយើងអាចចុចលើចំណុចបូនេះបានបាទឃើញយើងអាច position វាយើងអាចកំណត់នៅ frame 20មកលើយើងរុញទៅ frame 20ណាឬក៏យើង wide លើនេះ wide ពីខាង20ហើយយើង enter បានដូចគ្នាអញ្ចឹងលក្ខណៈពិសេសវាគឺយើងអាចផ្លាស់ប្ដូរទីតាំងឧទាហរណ៍ថាខ្ញុំចង់ឲ្យកោះហ្នឹងបាទបាទឈានជើងបាទទៅមុខចេះបន្តិចបាទយើងអាចផ្ដេកដែលយើងអាច reverse angle នេះបាទដើម្បីឲ្យឈើងវាឡើងទៅលើបាទអញ្ចឹងខ្ញុំចង់បានទីតាំងបែបនេះបាទហើយខ្ញុំលើកដៃបាទយើងចុចនេះ reverse angle ឬក៏ចុចលេខ5បាទលើកដៃបាទដូចចលនាបែបនេះបាទអញ្ចឹងយើងចុចបាទយើងខ្ញុំបាទវាបាន key ខ្ញុំចុច9ដូចជាង key វិញបាទអញ្ចឹងយើងចុចទៅលេខ1បាទឥឡូវយើង play វិញបាទចលនាគឺបាទគឺចាប់ពី frame ទី1រហូតដល់ frame ទី2គឺលឿនបំផុតបាទអញ្ចឹងការធ្វើចលនាគឺវាងាយស្រួលបែបហ្នឹងបាទយើងអាចរៀនធ្វើដោយខ្លួនឯងហើយយើងអាចកែហើយយើងអាចលើកបាទខាងនេះអញ្ចឹងនៅក្នុង 2D key motion editor ហ្នឹងគឺវាមានហៅថា hierarchy view គឺយើងមើលតាមឆ្អឹងលក្ខណៈបែបនេះបាទពីមុនគឺយើងមើលបែបនេះណាមើលតាម root hip អីហ្នឹងយើងមើលទៅបាទហើយឥឡូវនេះគឺវាចេញសេរី4បាទ4គឺយើងមាន image view បាទហើយ update ទៅហើយគឺយើងអាចវិលក្បាលបានតែឥឡូវយើងរៀនពី motion វាបាទអញ្ចឹង motion យើងអាចคลิกលើនេះក៏បានហើយយើងអាចចាប់ទាញណាគឺយើងបាទហើយយើងចុចឲ្យចំ key frame វាយើងលើកអាចលើកពោះជាងនឹងទីក៏បានបាទអញ្ចឹងជើងមួយទៀតយើងអាចលើកទៅនេះទាញបាទអញ្ចឹងវាងាយស្រួលណាបាទយើងចុច play បាទអញ្ចឹងយើងចុច edit បាទកន្លែងនេះហៅថា setting វាបាទយើង setting នេះគឺយើងដូរ frame វាណាព្រោះយើងចង់រហោ frame យើងច្រើនអញ្ចឹងយើងអាចដូរបាន9999បាទប៉ុណ្ណឹងបាទយើង okay មកយើងឃើញថាបាទយើងបើកទៅទៀតណាយើងឃើញថាយើងអាចដូរបានប៉ុណ្ណឹង frame ណានិយាយចំទៅយើងព្រមណាយើង click សិនទៅយើង okay សិនណាក្នុង control l ហើយយើងចុច mouse របស់យើងនេះមក mouse បាទសន្តោះយើងឃើញថាយើងអាចធ្វើបាន frame 9000 frame ណា9999ណាអូខេឥឡូវខ្ញុំកាត់សល់ត្រឹមតែ40 frame បានឬក៏
40 frame អញ្ចឹងខ្ញុំចុចម្ដងទៀតណា setting វាខ្ញុំយកទៅ40 frame ទេអញ្ចឹងវីដេអូខ្ញុំកំណត់ទៅ40 frame ណាអូខេអញ្ចឹងវាកំណត់ទៅ40 frame អញ្ចឹងខ្ញុំ play មកលើកនេះអញ្ចឹងខ្ញុំ loop វាណាបាទគឺវាងាយណាស់គឺយើងចង់ធ្វើ motion លក្ខណៈបែបនេះបាទឬក៏បែបណាមួយក៏បានហើយវាងាយបាទហ្នឹងគេហៅថាការប្រើប្រាស់ bone ចឹងណាបាទហើយ position យើងអាចដូរបាទពីទីតាំងមួយទៅទីតាំងមួយគឺងាយស្រួលណាគឺយើងចំណាយអស់40 frame បាទយើងមើលបាទតែប៉ុណ្្នឹងបាទអញ្ចឹងវីដេអូ5នេះគឺយើងបញ្ចប់ត្រឹមហ្នឹងណាហើយចាំយើងតទៅវីដេអូទី6ទៀតបាទសូមអរគុណហើយកុំភ្លេចជួយ subscribe និង like ផងបាទដើម្បីទទួលបានមេរៀនបន្តបន្តទៀតណាហើយសង្ឃឹមថាបងប្អូនមានចម្ងល់អាច comment សួរណាមានចំណុចណាអត់ចេះឬក៏អត់យល់អាចសួរឬក៏ឲ្យខ្ញុំចាប់ដើមត្រង់ចំណុចណាទៀតហើយឆ្ងល់កន្លែងណាមួយបាទគឺអាច comment សួរដើម្បីបងប្អូនចេះហើយអ្នកផ្សេងទៀតក៏គាត់យល់ហើយឲ្យខ្ញុំដឹងថាតើអូនអត់ចេះត្រង់ណាណាអញ្ចឹងបើអ្នកថាគុនសឺចេះត្រង់ណាអញ្ចឹងខ្ញុំបាទនឹងព្យាយាមបង្ហាត់ត្រង់នោះបាទឲ្យបានច្រើនអញ្ចឹងដើម្បីយើងអាចធ្វើវីដេអូតុក្កតាបានដូចគេដូចឯងបាទអញ្ចឹងអរគុណបាទវគ្គនេះគឺយើងបញ្ចប់ត្រឹមហ្នឹងបាទចាំយើងជួបវគ្គក្រោយទៀតណាបាទជម្រាបលាបាយបាទមរាំងបាយបាយបាទ